ឥឡូវនេះពួកខ្ញុំនាំគ្នាចូលមកដល់ច្រកដើរចូលទៅក្នុងកប៉ាល់ធំហើយបងប្អូនតែតរំតាចូលមកដល់ក្នុងច្រកនេះបងប្អូនគឺថាគេឆែកតឹងខ្លាំងជាងយើងដើរចូលទៅក្នុងយន្តហោះទៀតបងប្អូនហើយថ្ងៃនេះខ្ញុំនឹងគ្រួសារនាំគ្នាទៅជិះ cruise ពីប្រទេសអាមេរិកខាងរដ្ឋ California ឆ្លងទៅប្រទេស Mexicoតាមកប៉ាល់ទឹកហើយនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនថាយើងត្រូវធ្វើអ្វីខ្លះមុនពេលដែលយើងទៅជិះ cruise ហ្នឹងជិះកប៉ាល់ទឹកហ្នឹងហើយគេតម្រូវឲ្យយើងយកអីខ្លះហើយអ្នកអត់មាន passport អាមេរិកទៅបានដែរឬក៏អត់អីអញ្ចឹងខ្ញុំនឹងលម្អិតនៅក្នុងវីដេអូនេះទាំងអស់គ្នាហើយរបស់ណាដែលយើងអាចយកចូលបានស្អាតតែនៅក្នុងកប៉ាល់នេះគឺគេអត់ចាយលុយសុទ្ធទេបងប្អូននៅក្នុងហ្នឹងជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតាមមករៀបចំ passport ដើម្បីទៅដើរលេងតាមកប៉ាល់ទឹកពីប្រទេសអាមេរិកទៅខាងប្រទេសមិចស៊ីកូរយៈពេល5យប់6ថ្ងៃហើយសម្រាប់ ticket ដែលខ្ញុំទិញនេះបងប្អូនគឺគេឲ្យយើងចុះផែ2ដងបងប្អូននិយាយទៅគឺចូលទៅក្នុងប្រទេសមិចស៊ីកូ1ហើយនឹងសានលូកាស1ហើយមុនចេញដំណើរនេះបងប្អូនគឺខ្ញុំបាន book ticket តាំងពីខែ2បងប្អូនតាំងពីពាក់កណ្ដាលខែ2រហូតដល់ឥឡូវនេះគិតមកដល់ខែ6គឺជិត4ខែទិញ ticket ទុកហើយសម្រាប់សំបុត្រខ្ញុំគឺគេឲ្យ check in ម៉ោង3កន្លះល្ងាចបងប្អូនតែពួកខ្ញុំចេញទៅមុនសារអីកប៉ាល់នេះកប៉ាល់ធំអញ្ចឹងមានមនុស្សរហូតដល់4000ជាងអ្នកនៅក្នុងកប៉ាល់ហ្នឹងអញ្ចឹងហើយដូចយើងឡើងយន្តហោះអញ្ចឹងបងប្អូនយត់ចង់ទៅយឺតទេព្រោះអីតែយើងទៅយឺតកប៉ាល់គេចេញចោលហើយអញ្ចឹងពួកខ្ញុំ check in ពួកខ្ញុំញ៉ាំបាយញ៉ាំអីពីផ្ទះហើយនេះគឺម៉ោង11ខ្ញុំចេញមកដល់កំពង់ផែបងប្អូនហើយមកដល់កំពង់ផែនេះគឺគេឡើងនៅកន្លែង Queen Mary សម្រាប់បងប្អូនអ្នកគាត់នៅខាងរដ្ឋ California នេះនៅក្នុងខាងបីគាត់ស្គាល់បងប្អូននេះមានច្រក2គឺយើងទៅដល់យើងឃើញច្រក2ដូចគេថា Queen Mary កន្លែងកប៉ាល់គេឲ្យយើងចូលមើលលេងធម្មតាទេតែដល់ពេលយើងទៅជិះ cruise គឺគេមាន terminal គេដូចបងប្អូនឃើញហើយនេះផ្លាកនៅខាងលើហ្នឹងដោយសារតែពួកខ្ញុំទៅ6ថ្ងៃអញ្ចឹងហើយគឺខ្ញុំចតឡាននៅកំពង់ផែហ្នឹងតែម្ដងបងប្អូនគឺគេមាន parking lot គេមួយថ្ងៃគឺគេយក23ដុល្លារសម្រាប់ឡាន1ហើយសំបុត្រឡានកប៉ាល់នេះគឺយើងត្រូវ check in online ដើម្បី print ចេញមកមុនពេលដែលយើងមកដល់កន្លែងកប៉ាល់គេបងប្អូនសម្រាប់សំបុត្របិទបាលីនេះក៏ដោយដែរបងប្អូនបើសិនយើងធម្មតាយើងជិះយន្តហោះគឺគេមានធ្វើនៅនឹងតែម្ដងនេះអត់ទេគឺគេឲ្យយើង print ពីផ្ទះមកតែម្ដងតែគ្នាច្រើនចឹងសុបាយនេះជុំមិត្តភក្តិ3-4គ្រួសារអស់បាលីរៀងខ្លួននេះបាលីនេះដូចចៅស្ដុកអីបាលីឥឡូវនេះនៅកន្លែង parking lot នេះនៅពីលើ parking lot យើងចុះទៅខាងក្រោមទៅរកកន្លែង check in បាញ់យកអីយកមកយកសំបុត្របងយកកន្លែងច្រើនច្រើនបើតែគ្នាសម្រាប់បងប្អូនដែលគាត់ចតឡាននៅកន្លែង parking ដូចខ្ញុំអញ្ចឹងបងប្អូនកុំភ្លេចចំណាំកន្លែងចតឡានផងស្អាត parking lot គេមានច្រើនជាន់ហើយធំអញ្ចឹងហើយយើងត្រូវជិះចរាយន្តបន្តចុះទៅកន្លែង check in នៅខាងក្រោមទៀតតែយើងទៅមើលកន្លែង check in គេមិនដែរបងប្អូន let's go បន្ទាប់ពីជិះចរាយន្តពីកន្លែងចតឡានហើយឥឡូវនេះពួកខ្ញុំចុះមកដល់ក្រោមខាងចុះមកដល់ជាន់ផ្ទាត់ដីភ្លាមគឺមានកន្លែងគេ check in valet នឹងតែម្ដងគឺមានបុគ្គលិកគេនៅនេះកន្លែងនេះគេយក valet ឲ្យយើងយកនេះដាក់នៅក្នុងកន្លែងតាលយើងដាក់ valetអើលោកទីគេមកបលីមករៀបពីរៀលតែគេលើកឲ្យដល់បន្ទប់ហ្នឹងស្រួលហើយទៅយើងដាក់បលីហើយគឺយើងមក check in នេះកន្លែងគេ check in មនុស្សច្រើនខ្លាំងមែនតានតែម្ដងហើយសាំមើលើហ្នឹងណាយើងចតឡាននៅលើនេះកន្លែងចតឡាននៅលើហ្នឹងទៅហើយយើងចុះមកក្រោមជិះចរាយន្តចុះក្រោមដាក់បលីនៅក្រោមយើងឲ្យទីគេទៅណាបលីហ្នឹងហើយទឹកគេយកដាក់ឲ្យយើងក្នុងកប៉ាល់ហើយមកយើងដើរឆ្លងផ្លូវនេះមកមកកន្លែង check in ហើយនេះកន្លែងគេ check in នេះគេធ្វើមនុស្សច្រើនខ្លាំងនេះតែខ្លះហ្នឹងនេះតែមកបានអូហើយច្រើននេះ line ពីក្រោយនេះតែលហកវៀងតែខាងនោះហ្នឹងហ្នឹងខ្ញុំមកមុនព្រោះគេចុះម៉ោង3ហ៎ check in ម៉ោង3តែខ្ញុំមកឥឡូវខ្ញុំដល់ម៉ោង5 16កន្លងហើយ12ហើយខ្លួនឯងដើរវិញផ្លូវផងមកសម្រាប់បងប្អូនដែលគាត់ចង់ជិះកប៉ាល់ទឹកដើរលេងពីប្រទេសអាមេរិកទៅប្រទេសមិចស៊ីកូអីហ្នឹងបងប្អូននេះបងតែគេចាំបាច់ត្រូវការហ្នឹងគឺទី1ហ្នឹងអា boarding pass បុត្រ ticket ដែលយើងទិញហ្នឹងបុកកប៉ាល់ហ្នឹងទី2ហ្នឹង passport អាមេរិកបើសិនយើងអត់មាន passport អាមេរិកទេបងប្អូនអាចប្រើជាសបុត្រកណាតជាមួយនឹង ID driver license យើងហើយយក green card មកជាមួយដែរដោយសារតែនៅខាងក្នុងនេះគឺឆែកតឹងរឹងដូចនៅក្នុង airport ចឹងបងប្អូនយើងចេញក្រៅប្រទេសហ่าមិនថាយើងចេញចូលឯអីវ៉ាន់យើងក្នុង valley ក៏គេឆែកដែរបងប្អូនគឺមាន security process ដូចនៅក្នុង airport ចឹងយើងជិះកប៉ាល់ទឹកដើរលេងខុសពីជិះយន្តហោះដើរលេងត្រង់ថានៅក្នុង
យន្តហោះគឺគេឲ្យយើងយកវ៉ាលីចូលជាមួយយើងហើយមិនតែនៅពេលដែលយើងជិះកប៉ាល់អញ្ចឹងយើងចង់ឲ្យគេយកវ៉ាលីទៅទុកឲ្យយើងនៅក្នុងបន្ទប់យើងក៏បានឬមួយក៏យើងអាចដាក់កាន់អស់ចូលទៅក្នុងបន្ទប់យើងក៏បានគ្រាន់តែពេលយើងអស់ខ្លួនឯងវ៉ាលីច្រើនគឺរៀងពិបាកតែចំពោះនេះស្អីគឺរយៈពេលយើងរងចាំដើម្បី check in ចូលទៅក្នុងកប៉ាល់គឺថាយូរហើយរួចផ្លូវឆ្លកចូលគឺថាឆ្ងាយឆ្ងាយខ្លាំងមែនតើបងប្អូនយើងមកដើរលេងនៅក្នុងកប៉ាល់នេះគឺយើងញ៉ាំfree គេង free បងប្អូនគឺថា everything free ក្នុងកប៉ាល់ហ្នឹងគាត់ថាដល់ពេលយើងចង់ញ៉ាំទឹកក្រូចស្រាអីហ្នឹងគឺគេគិតលុយអញ្ចឹងសម្រាប់បងប្អូនអ្នកគាត់ចង់មកជិះកប៉ាល់ហ្នឹងបងប្អូនអាចយកទឹកក្រូចយកស្រាយកឲ្យពីផ្ទះមកបានគាត់ថាទឹកក្រូចកូកាដូចជាទឹកក្រូចកូកាកំប៉ុងអីហ្នឹងណាយើងទិញមកកេះហ្នឹងមាន12យូ12ដបហ្នឹងណាគឺយើងអាចយកបាន2កេះម្នាក់ហើយស្រាម្នាក់បាន2ដបវាសាចូលទៅក្នុងនេះបងប្អូនឃើញច្រកចូលនេះគឺថាឡានច្រើនហើយកន្លែង process គេឆែកនេះគឺថាឆែក3តង់បងប្អូនត្រង់តែយើងចូលដល់ក្នុងកប៉ាល់គឺថាឆែកយូបងប្អូនឃើញណាគឺថាឆែកមិននេះដំណាក់កាលឆែកទី1បងប្អូនដល់សាក់3ដំណាក់កាលទៀត2ដំណាក់កាលទៀតនៅខាងក្នុងហ្នឹងណាcheck in ហើយឥឡូវនេះគឺយើងចូលមក scan កាបូប scan អីម្ដងនេះបាទស្ដាយគេ scan ដូចយើងនៅ airport អញ្ចឹងណា scan ទាំងអស់គ្នា scan វ៉ាលី scan អីហ៎ហើយយើងចាស់ចាស់យើងមកយើងចង់អង្គុយចង់អីគឺគេមានកៅអីរុញដូចគ្នាដូចនៅប្រលានយើងហោះចឹងអើយចូលដល់ក្នុងហើយនេះចូលដល់ក្នុងណាគឺគេមានជាងថតរូបនៅក្នុងនេះដែរនេះឆៃរហូតនេះឆៃរហូតហ្មងនេះឆៃ3 4 5តង់ហ្មងចូលមកដល់ក្នុងឥឡូវនេះគឺផ្លូវឡើងមកនេះយើង check in ខាងក្រោយមិញហើយណាស្អីយើងឡើងមកលើនេះផ្លូវឡើងដូចនៅ airport ចឹងណានេះឃើញណាគឺ3តង់មកឡើងនេះឡើងក្រោយក្រោយឲ្យ5ឡើងឡើងម៉ែដៃយើងទៅបាញ់បាញ់គេក្រោយអ្ហ៎ត្រាំតឡាងដល់លើគេឆៃបោតវិញផាសនឹងគ្រប់គ្រប់តង់ហ្មងនេះឥឡូវនេះឆៃបតង់ទៀតនេះមកឥឡូវនេះឆៃបតង់ទៀតហើយសម្រាប់អ្នកដែរគាត់អត់ចង់ដើរតាមចរាដើរខ្ញុំដើរមិញណាព្រោះឆ្ងាយដែរដើរមិញហត់ដែរនេះយើងមានចរាយន្តឡើងទៅតើអត់ដឹងមកឥឡូវនេះចូលដល់កន្លែងចូលទៅក្នុងទូកនេះដូចកន្លែងយន្តហោះអញ្ចឹងខ្ញុំណាប់ដើរចូលឡើយទូកធំនេះកប៉ាល់ធំហ្នឹងហ្មងនេះទៅដែរនេះកន្លែងច្រកចេញកន្លែងគេឆែកមិននេះខាងក្រោមមិញហ្នឹងខាងក្នុងហ្នឹងមិញកន្លែងយើង check in check អីហ្នឹងត្រង់ជួចូលរំបានមកដល់នេះចេញពីកន្លែងក្នុងហ្នឹងហើយយើងដើរមកឆ្លងស្ពាននេះស្ពានហ្នឹងមកទៀតបានយើងចូលទៅកប៉ាល់នេះកប៉ាល់ធំគាត់ណាចូលទៅដល់ក្នុងកប៉ាល់តាក់គេភ្លាបងប្អូនមានអារម្មណ៍ថាដូចនៅឡាស្វេកាសចំពោះមានតាំងពីកាស៊ីណូមានតាំងពីក្លឹបមានតាំងពីអូតែលស្អាតស្អាតនិយាយទៅគឺឡើងថតរូបណាគឺថាមាន everything នៅខាងក្នុងហ្នឹងណាគាត់ថាពេលយើងចូលមកដល់ខាងក្នុងនេះបងប្អូនគឺយើងដើរខ្លួនឯងតែម្ដងគឺអត់មានគេជូនយើងទៅបន្ទប់ជូនអីទេសាវសាវអីគឺគេដាក់នៅមុខបន្ទប់ហ្នឹងតែម្ដងហើយមុនចូលទៅដល់បន្ទប់នេះគឺគេឲ្យកូនក្មេងដូចកូនខ្ញុំអីអញ្ចឹងគឺគេដាក់ផ្លាកដៃដើម្បីពេលមានការអីគឺគេដឹងថាយកកូននឹងទៅណាអីចឹងណាហើយឥឡូវនេះគឺគេមកឲ្យយើងឈរចាំជាក្រុមសិនដើម្បីគេប្រាប់ពីរបៀប safety សារមុនចូលទៅបន្ទប់ហ្នឹងគឺគេប្រាប់យើងនេះបងប្អូនថាពេលមានអាសន្នមានបញ្ហាអីអីចឹងណាការដើរក្នុងកប៉ាល់ហ្នឹងយើងត្រូវរត់មកកន្លែងតណាហើយយើងត្រូវធ្វើមិនអីចឹងណាឥឡូវនេះគឺគេប្រាប់ឲ្យនេះបងប្អូនបន្ទាប់ពីគេប្រាប់យើងហើយគឺយើងត្រូវដើរទៅរកបន្ទប់យើងខ្លួនឯងបងប្អូនសារពួកខ្ញុំផ្ញើវ៉ាលីនឹងគេឲ្យគេជួយលើកដាក់បន្ទប់ហ្នឹងឥឡូវនេះគឺពួកយើងដើររកបន្ទប់ខ្លួនឯងបងប្អូននិយាយទៅគឺថាឡើងចង់វិញតែម្ដងស្អីយើងអត់បានដោនឡូតអាប់គេអញ្ចឹងសារបងប្អូនថាគាត់មកអញ្ចឹងគឺគាត់ដោនឡូតអាប់ពីផ្ទះមកហើយនេះបងប្អូនអាប់មកលើនឹងខ្ញុំដាក់ហ្នឹងងាយស្រួលដឹងថាយើងត្រូវទៅណាមកណាអីអញ្ចឹងហើយមានការអីកើតអីគឺគេប្រាប់នៅក្នុងហ្នឹងតែម្ដងសារនៅក្នុងនេះគឺអត់មានអ៊ីនធឺណិតទេបងប្អូននៅក្នុងហ្នឹងទិញអ៊ីនធឺណិតគឺយើងត្រូវទិញនៅលើកប៉ាល់ហ្នឹងគឺគេ Wi-Fi Wi-Fi គឺប្រើបានតែបោះអាប់របស់គេទេយើងឆែកមើលក្រៅពីហ្នឹងគឺអត់ទេគឺយើងត្រូវបង់មួយថ្ងៃ25ឬមួយក៏បង់មួយជ្រុបហ្នឹងប្រហែល100ជាងអញ្ចឹងទៅហើយឥឡូវនេះគឺខ្ញុំមកដល់បន្ទប់ហើយបន្ទប់ហ្នឹងនៅចានទី9បងប្អូនកប៉ាល់ទាំងមូលហ្នឹងដូចជាមាន12ជាន់បងប្អូន12ក៏14ខ្ញុំភ្លេចបាត់ហើយបងប្អូនហើយនេះបន្ទប់នេះគឺខ្ញុំយកបន្ទប់ដែលមាន CPU បងប្អូនបន្ទប់នេះរៀងថ្លៃបន្តិចដែរហើយតែបន្ទប់គេធំបងប្អូនចូលមកខាងក្នុងនេះគឺថាស្អាតខ្លាំងបងប្អូនដូចនៅក្នុងហតែលអញ្ចឹងបងប្អូនឃើញហ៎គឺគេមាន grade 3តែនិយាយទៅគឺគេរៀបចំឲ្យយើងស្្រាច់មកតែម្ដងបងប្អូនដូចឃើញហ៎បើសិនយើងមានគ្នា4នាក់គឺគេរៀបជាលក្ខណៈបឹងបែនតិចតិចខ្ញុំបង្ហាញបងប្អូនពី grade បឹងបែនឬមួយក៏បើសិនយើងមកជាលក្ខណៈគ្រូសាអញ្ចឹងយើងអាចយកបន្ទប់ជាប់គ្នាបានបងប្អូនគឺមានទ្វារកណ្ដាលបើកចេញចូលបានដូចគ្នាតែឥឡូវយើងទៅមើលខាងក្រៅទាំងអស់គ្នាពួកខ្ញុំយក CPU នេះមើលឃើញណា
ខាងក្រៅនេះ beautiful cool វ៉ាកញ្ចក់បងមើលកូនហ្នឹង oh my god នេះបន្ទប់ខ្ញុំមើលឃើញហ្មងនេះអូខេមកឃើញពីលើពីក្រោមអញ្ចឹងហ្មងណាសម្រាប់បងប្អូនដែលគាត់ពុលទូកពុលឡានពុលអីបងប្អូនចង់មកជិះកប៉ាល់ដើរលេងអញ្ចឹងណាគឺបងប្អូនកក់បន្ទប់ដែលមាន CPU ដូចខ្ញុំហើយយកជាន់ខ្ពស់បើសិនជានៅជាន់ខាងក្រោមឃ្លីងខ្លងគឺថាពុលឡើយបងប្អូននៅជាន់លើអញ្ចឹងគឺអត់ពុលទេហើយបន្ទប់ខ្ញុំនេះនៅជាន់ទី9បងប្អូនកប៉ាល់នេះដូចជាមាន14ជាន់ហើយនេះគឺមានទូទួឲ្យមួយនេះមានទូទួប៉ាកញ្ចក់ហើយក្នុងទូគេមានទូដែកនេះមានទូដែកហើយមានកៅអីអាយហើយទឹកហើយនេះមានទូតកោអស្ចារ្យនេះអូខេនេះបន្ទប់ទឹកគេអូខេកូនបន្ទប់ទឹកគេធំជាងបកុនលើយន្តហោះបន្ទប់ទឹកគេម៉ាអូចាស្អាតម៉ា it's so easy look ហើយនៅកន្លែងទ្វារចេញគឺគេមានបិទម៉ាបឲ្យយើងមើលដែរថាយើងនៅណានៅណាបងប្អូនឃើញផ្លូវរត់ចេញពេលមានអាសន្នហើយនៅក្នុងនេះគឺមាន911មានមន្ទីរពេទ្យមានអីមាន emergency អីសង្គ្រោះបន្ទាន់ដូចគ្នាបងប្អូននៅក្នុងកប៉ាល់ហ្នឹងណាទេហើយយើងមានគ្រូសានេះមានបន្ទប់ពីរជាប់គ្នាអូខ្ញុំឈប់តែតិចខ្ញុំឈប់តែតិចតែខ្ញុំដេកបានទេពុនខ្ញុំដេកស្លាប់លើគេចុះគេទូចមែនបាទ3នាក់បងតុបទេនេះតុបជាប់គ្នាចាញ់ចុះយកពីសុំមួយសុំមួយសុំមួយអំសុំមួយដាក់ភ័យភ័យមកដាក់ភ័យភ័យសុំមួយដាក់ភ័យនេះបន្ទប់នេះមានទ្វារចាញ់នេះទ្វារជាប់គ្នានេះបន្ទប់នេះនេះបន្ទប់មកខាងទៀតនេះទ្វារហើយនៅក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនពីការដើរលេងក្នុងកប៉ាល់ឡើងថាគេមានអីខ្លះហើយគេញ៉ាំម៉េចគេម៉េចអីហ្នឹងកុំភ្លេចតាមដានវីដេអូក្រោយទាំងអស់គ្នាសូមអរគុណដល់អ្នក follow ឬមួយ subscribe complete follow ហើយ subscribe ណា see you in the next video bye bye ជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយទៀត